បងនៅវត្តលាចាស់បងនៅវត្តលាចាស់ហើយយូរតែប្រដែននៅនេះនៅភូមិភីសាំងជុំណៃมาอ่ะมาเลยอ่ะหมองបងកញ្ញាយេដាដាហាយបទីថែភ័យហាយបាត់ប្អូននេះទៅដែរហ៎ឡេអឺលោកមកលោកវល់មែនបងលោកវល់មែនហីបងឆាតែមិនជួយមិនដាច់បាត់តែមិនជិះមកមិនជិះបាត់នឹកពាក្យការទៅមុខបានអឺសាំបាត់ដល់ឡើងតាមកឲ្យតាមហ្នឹងជាប៉ាវថៃបាត់ទៅណាអូខេមើលស្ទុំស្ទុំទៅអ្នកមើលមើលងាប់ដល់ស្រកបាយហ្នឹងតែតែមើលដល់មេដល់ថែមទៀតគេចិត្តទៅឲ្យឈុំទៀតដល់ឈុំទៀតឡាយទៅបានគាត់វិញវារីណាទៅមុខបានទៅអាចបានទៅអូមកពីហាយទៅភូមិកសាំងមកថ្ងៃនេះឈានមែនទេបាញ់ស្រឹងមិនបដាត់មេទឹកបដាត់អត់ណាស់តែមេទឹកមកសាំ
ងងเ
គេក៏ហូរទៅបណ្ដោយទឹកចឹងរត់នេះទៅថ្ងៃទៅពេទ្យអើយកុំទៅបិទស្គោះបិទស្គោះអើយតែកុំទួលបាទណោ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 យាយមែនបរិទ្ធគូមែនកុំមកមែនអាយ៉ាទៅកាន់កាច់អូសំចាំមួយសំចាំមួយនេះបាយបើយ៉ាងកាច់បាយបើយឡើងមកទូយ៉ាទៅស្គូឡាហើយណាស់នេះបាយបងកើតបងកើតទេយ៉ាមកឃើញអត់ទេហេហក់ទៅហក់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